ាស្រីខ្មែរមកពីដែនដីសុរិន្ទមិនចេះស្លៀកខ្មាន់ស្លៀកសំពត់ដូចនាងដែរអោបបផាមួងតាមទំនៀមទំលាប់ខ្មែរភាសាមិនកែនិយាយខ្មែររៀងរាល់ថ្ងៃចំណាយរូបខ្ញុំជាក្រមុំកម្ពុជាក្រមុំពីជាថ្នោបណ្ឌិតផ្នែកកណនីប្រំប្រៃ